សូមគោរពនឹងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិមិត្តទាំងអស់គ្នាជាទីមេត្រីទីបំផុតចៅក្រមស៊ើបសួរសម្រេចហើយរឿងថៅកែ The Mo Cleaning រាជធានីភ្នំពេញទីបំផុតលោកម៉ុងមនីសុភាចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញនាម៉ោង 2:15 នាទីរសៀលនៃថ្ងៃទី5ខែមករាបានសម្រេចឃុំខ្លួនអ្នកស្រីហូដាណេថាកែមជ្ឈមណ្ឌលកែសម្ផស្ស The Mo Cleaning និងស្ត្រីឈ្មោះពៅស៊ីណាដែលជាគ្រូពេទ្យជំនាញខាងដេប្រដាប់ភេទអតិថិជនដាក់ពន្ធនាគារពេលស៊ីជាបណ្ដោះអាសន្នចៅក្រមស៊ើបសួរសម្រាប់ឃុំខ្លួនអ្នកស្រីទាំងពីរខាងលើយោងតាមការចោទប្រកាន់ពីសំណាក់ស្ថាប័នអយ្យការគូបញ្ជាក់ថាកាលពីវេលាម៉ោង 10:10 នាទីព្រឹកថ្ងៃទី4មករាត្រូវកម្លាំងសមត្ថកិច្ចកងរាជអាវុធហត្ថលើផ្ទៃប្រទេសបញ្ជូនទៅកាន់សាលាដំបងពាក់ព័ន្ធលើបណ្ដឹងថាបានគម្រាមបង្ហោះរូបភាពដេប្រដាប់ភេទអតិថិជនលើសង្គម Facebook ជាថ្នូរនឹងការទារប្រាក់រាប់ម៉ឺនដុល្លារអាមេរិកសំណុំរឿងនេះស្ថិតនៅដៃលោកសឿនមនីរតព្រះរាជអញ្ញារងនៃអัยការអមសាលាដំបងរាជធានីភ្នំពេញធ្វើការសាសួរនៅរសៀលនោះតំណាងអัยការសម្រាប់ធ្វើការចោទប្រកាន់ជាផ្លូវការនិងរៀបចាត់បញ្ជូនទៅចៅក្រមស៊ើបសួរដើម្បីសម្រាប់ឃុំខ្លួនដាក់ពន្ធនាគារជាបណ្ដោះអាសន្នតំណាងអัยការបានចោទប្រកាន់អ្នកស្រីហូដាណេថាកែមជ្ឈមណ្ឌលកែសម្ផស្ស The Mo Cleaning និងស្ត្រីឈ្មោះពៅស៊ីណាតជាគ្រូពេទ្យជំនាញដេប្រដាប់ភេទចំនួន3បទល្មើសសុទ្ធតែជាបទល្មើសប្រមទ័នបទល្មើសទី1បទប៉ះពាល់ដល់សិទ្ធិខាងរូបភាពនៃបុគ្គលតាមមាត្រា302នៃក្រមប្រមទ័នបទល្មើសទី2បទកំហែងយកតាមមាត្រា363និងមាត្រា364នៃក្រមប្រមទ័ននិងបទល្មើសទី3ការគំរាមកំហែងហែកគេតាមមាត្រា272និងមាត្រា273នៃក្រមប្រមទ័នគួររំលឹកផងដែរថាការពីវេលាម៉ោង 10:10 នាទីព្រឹកថ្ងៃទី4មករាត្រូវកម្លាំងសមត្ថកិច្ចកងរាជអាវុធហត្ថលើផ្ទៃប្រទេសបានចាប់បញ្ជូនទៅកាន់សាលាដំបងរាជធានីភ្នំពេញពាក់ព័ន្ធនឹងបណ្ដឹងថាបានគំរាមបង្ហោះរូបភាពដេប្រដាប់ភេទអតិថិជននៅលើបណ្ដាញសង្គម Facebook ជាថ្នូរការទារប្រាក់រាប់ម៉ឺនដុល្លារអាមេរិកចា៎ពេលនេះចៅក្រមស៊ើបសួរសម្រេចហើយថាកែ The Mo Cleaning និងអ្នកស្រីពៅស៊ីណាដែលជាពេទ្យជំនាញខាងវះកាត់ដេប្រដាប់ភេទត្រូវបានចៅក្រមស៊ើបសួរនិងសម្រេចបញ្ជូនខ្លួនអ្នកស្រីទាំងពីរដាក់ពន្ធនាគារពេលស៊ីជាបណ្ដោះអាសន្នយោងតាមការចុះប្រកាសពីសំណាក់ស្ថាប័នអយ្យការហើយជុំវិញនឹងករណីនេះដែរមានបងប្អូនយើងជាច្រើនគឺខឹងសម្បានឹង The Mo Cleaning នេះមែនទែនពីព្រោះថាបានលួចបង្កប់នៅកាមេរ៉ានៅក្នុងបន្ទប់ផ្ដល់សេវាដល់អតិថិជនគឺជារឿងមួយដែលយើងមិនពេញចិត្តដោយធ្វើបែបនេះនោះទេហើយក៏ជារឿងមួយដែលរំលោភបំពានទៅដល់សិទ្ធិគេខ្មាស់របស់បុគ្គលផងដែរហើយក៏ជារឿងមួយពាក់ព័ន្ធនឹងច្បាប់ប្រមទ័ន The Mo Cleaning នេះដែរគឺថាអតិថិជនរបស់ The Mo Cleaning សុទ្ធសឹងតែជាតារាក៏ដូចជាបុគ្គលដែលជាអ្នកមានអ្នកមានដើម្បីចូលផ្ដល់សេវានៅទីនោះហើយក៏មិនគួរមានរឿងបែបនេះកើតឡើងនោះដែរដែល The Mo Cleaning បានធ្វើរឿងដ៏អាក្រក់បែបនេះចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា